ផ្លែថ្មីទាន់សម័យសំខាន់ប្រើបានគ្រប់កលៈទេសៈតែម្ដងតោះគម្រងចាំយូចូលទៅមើលទាំងអស់គ្នាថាតើវាគឺជាអ្វីទូទឹកកកឡានចល័ត Monster Sound ជាផលិតផលនាំចូលពីប្រទេសថៃដែលកំពុងពេញនិយមសម្រាប់អ្នកចូលចិត្តដើរលេងកម្សាន្តឬធ្វើដំណើរជិតឆ្ងាយដែលផ្ដល់ភាពងាយស្រួលខ្លះសេះរបស់ញ៉ាំឬក៏ភេសជ្ជៈនានាម្យ៉ាងទៀតអាកាសធាតុកំពុងតែក្តៅស្រាប់ផងដូច្នេះចង់បាននៅប្រភេទទូទឹកកកដែលឆាប់ត្រជាក់និងអាចប្រើបានគ្រប់ប្រភេទរថយន្តទូទឹកកកឡានចល័ត Monster Sound មានរូបរាងរចនាម៉ូដស្អាតមាំធន់នឹងការប្រើប្រាស់នៅសងខាងតួខ្លួនរបស់វាមានដៃយួរសងខាងដែលផ្ដល់ភាពងាយស្រួលក្នុងការលើកដាក់ចុះនៅពេលយើងចង់បំលាស់ទីនៅក្នុងប្រអប់ដែលបានវិកខ្ចប់មកជាមួយវាបានភ្ជាប់នៅខ្សែអាដាប់ទ័រចំនួន2មួយដែលអាចប្រើប្រាស់ជាមួយចរន្តអគ្គិសនីតាមផ្ទះ110វ៉ុលទៅ220វ៉ុលនិងមួយទៀតសម្រាប់ប្រើប្រាស់ជាមួយរថយន្តតាមរុនកន្ទុយបារីឡានឬប្រើជាមួយអាគុយក៏បានកម្រិតត្រជាក់ទីបំផុតដល់20អង្សារហូតដល់កកជាមួយបច្ចេកវិទ្យាថ្មីធ្វើឲ្យឆាប់ត្រជាក់និងការពារលំញាប់បានយ៉ាងល្អកំឡុងពេលធ្វើដំណើរមានអេកូស៊ីស្ទឹមសន្សំសំចៃធម្មពលកម្រាស់ទូទឹកកកក្រាស់ជួយរក្សាសីតុណ្ហភាពត្រជាក់បានយូរនៅពេលមិនមានចរន្តភ្លើងទូទឹកកកឡានចល័ត Monster Sound មានច្រើនទំហំងាយស្រួលក្នុងការជ្រើសរើសឲ្យស័ក្តិសមទៅតាមតម្រូវការសម្រាប់អ្នកមានសមាជិកគ្រួសារតូចឬគ្រួសារធំចំណុះ15លីត្រអាចដាក់បាន15កំពុងចោះចំណុះ15លីត្រសាកថ្មអាចដាក់បាន15កំពុងចោះនិងអាចប្រើប្រាស់ថ្មស្ទុកមិនត្រូវការចរន្តភ្លើងក៏បានចំណុះ20លីត្រអាចដាក់បាន20កំពុងចោះចំណុះ22លីត្រអាចដាក់បាន25កំពុងចោះចំណុះ25លីត្រអាចដាក់បាន30កំពុងចោះនិងចំណុះ30លីត្រអាចដាក់បាន35កំពុងចោះដូច្នេះសម្រាប់លោកអ្នកដែលមានដំណើរកំសាន្តឬធ្វើដំណើរជិតឆ្ងាយតាមរយៈរថយន្តដើម្បីបង្កើនភាពរីករាយទូទឹកកកចល័ត Monster Sound ស័ក្តិសមបំផុតដើម្បីបំពេញតម្រូវការនិងផ្តល់ភាពងាយស្រួលដល់ដំណើរកំសាន្តរបស់លោកអ្នករាល់ការជាវផលិតផល Monster Sound លោកអ្នកនឹងទទួលបានបានធានារយៈពេល1ឆ្នាំទៀតផងដូច្នេះសូមធ្វើការកម្មង់ទិញក្នុងពេលឥឡូវនេះលោកអ្នកអាចរកជាវបានតាមបណ្ដាចែកចាយបន្តរបស់ Monster Sound ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងលើសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត